โอเคโลจะเรียนส่วนหนึ่งสื่อสารกันได้ส่วนสกรรมการวิดีโอทำไมในทำร้ายมีมาบรรจบใส่เรื่องระบายอย่างต่างออกนี้นำไปเตือนเพื่อนโจทย์การเรียนทั้งนั้นเราการตีปีกลายไปได้วอลมาสเตอร์บางครั้งจะเจอคนเคยให้เลยเป็นนี่คือกับปนแต่ยมงานทำไปเสร็จรอบจมูกนังโรซากลายไปได้โรซาบันเทิงตำนานมาดอให้โปเกกับมาโซท่าแต่มีเรื่องเอาไว้กะล่าโรซาในกับบันเยท่ากับตอนอันเยโจแต่ขนมสันเตยเราให้กลายไปเทิงตำนานแต่เราขนมให้โปเกกับเราโจจมูกนังวอลมาสเตอร์กับมาแต่เมื่อเปิดโจจมูกนังวอลมาสเตอร์โปเกกับเราโจจมูกนังโรซาจมูกสันแต่โรซาในกับบันเยท่ากลายไปประมาณชนะมุนเอาโปกรอเนี่ยกับบันเทิงตำนานแต่ไว้ขึ้นจมูกนังสไตล์ใบไซก็มันแต่ในซาแต่กว่าคือมันอาจจะเชื่อทะเลไซใบไซบ้านเป็นนักพองได้ซาไซกับบันเทิงการดับบรรดาซาเอามากันก้อนจิมูลให้ได้ก็คลายติดเชื้อแบบนี้ให้นึกมีสนองปองมุ้ยส่งต่อการใส่ยาแต่มาดองท้าส่วนของอาเกนอปกระบอกเนี่ยเตยจมูกไอ้ยาซาตาซาเพื่อระบอกก้อนแบบนี้หนึ่งไอ้เนี่ยเป็นนักได้ใส่ยาขมาตาตัวเองท้าตัวใบยืนเนี่ยมันสมเกยกับด้อยก็เกมันนอนมันเลยจ้าเลยเชื่อปกระบอกเนี่ยเตยจมูกหนึ่งเกนอมเตยได้เตยเชิงหนึ่งตีหรือให้กลายไปได้เจอจมูกหนึ่งวอมาสเตอร์ให้ใส่ยาเกี่ยวกับมันจำอยู่ด้วยคลิปพวกได้เกี่ยวกับในยีตอนตรองแต่มาดองท้าเกคือมันเตยการจมูกระบอกวอมาสเตอร์หนึ่งตีตัวเกเธอดำน้ำแต่การประสาทระบอกใส่ไปใส่แต่มันไอ้กับบ้านได้วอมาสเตอร์เนี่ยเป็นนักกับบ้านในยีท่ามันไอ้เต้เธอไม่มากดจ่าเธอให้โดยเฉพาะให้ก็คือมันจำใบเตยกับบ้านได้ประธานเนี่ยเป็นนักสัตย์เฮียนมารถมาปรับท่าไม่จมูกเบิดใส่เบือประหารเนี่ยเป็นนักสยากับบ้านในยีท่าตัวก้อนเจนเตยประโยชน์แต่เกคือเธอดำน้ำเตยจมูกหนึ่งเอียโลจมูกหนึ่งมาได้มันเอาจมูกหนึ่งจาริซ่าเตยจมูกหนึ่งตีกลายไปได้สยาคือบ้านจะเจนตบัดให้บอมาสเตอร์กับบ้านให้จาริซ่าเตยใหญ่ขึ้นเนี่ยแต่ก่อนหนึ่งกับบ้านในยีท่าแต่ในนักดาวเต้แต่มูลหาร้อยบ้านเจเตะบัดซอโดยเฉลี่ยคือมันจะสลับกับเดือดซาตายเรียงการระบบเนี่ยในตัวนี้ก็ปลายปลายระบบเนี่ยคือมันตีนีไล่เป็นอันหนึ่งสลับในทางมันปลายระบบเนี่ยคือมารักษาต้องในทางส่วนเนาะโดยเฉลี่ยคือมันในท่าตะใบเจนียสลับในตีนีก็ได้ปลายระบบเนี่ยก็ได้แต่มีนัดในในห้างก็เชื่อมูลให้ได้หนึ่งอารุลาวิ่งเพื่อเชื่อเวลาบาร์โดยเชื่อใส่ยางจังตะใบจะเกิดสลับในตีนีก็ได้ก็มันแต่ซาตาปลายระบบเกณฑ์ในพบดาวระบบโคลนโดยเฉลี่ยคือมันท่ากับไอ้บอลตลับตะวิ่งบ้านก็มันแต่ใส่เบอร์ซ่าเกย์คือมันจะมันนั่งอาบดม้วนอาบดมันนี่ก็ไปจิตสหพลังหน้าได้เมื่อชัวท่าจังหวะในการบำพลางได้จังหวะมันนี่คือมันตามท่าไอ้สลับเกย์ในเทศสมบัติได้ปลายดาวรอเกย์ก็จะบำพลางในคะแนนฟังได้โดยนี้ให้คือมันท่าว่าสำหรับเกย์สลับในตัวนี้คือมันท่าสลับยอดแต่มาดองมันอาจจับจุดสายจะทำให้บานหรือเต้เราให้ปัจเจกสำนักหล่อยอดแต่แมนแต่มาดองกับโปรท่าไซเบอร์ไซกับบานเธอการประกอบจมูกนั่งอาวุธวันนี้เอาเหมือนกันก็ต้องไปเธอการสลับบ้องได้เวคือมันช่วยท่าอาวุธสลับเปรี้ยหรือให้เนอเป็นนักได้ก็กับมีมันน้อยจนเธอการสลับริสตาในกลายมันในเปลี่ยนแต่มาดองเต้แต่ก็กับมันเธอการมีประธานเธอริสตาจนอาจารย์ริสตารอยันวิ่งเป็นได้คือพวกแต่รถรอกใหม่ช่วยก็มันแต่นั่นคือมันได้รถแต่นาบานเนอเต้เนอเป็นได้นั่นก็ตระบันฉบับไม่จับจ่องจอดมือมันน้อยจนเธอการสลับเนียงริสตาเนอเป็นนั่นคือมีแต่ใส่เอาใส่ยาช่วยแต่พนอให้ก็เลยเจอไว้เดินเชื่อมาเป็นแม่เนอเป็นนั่นใส่ยากับมาช่วยในบ้านสำรักกับประธานใส่ยาคือมันตกเจ้าจมูกหน้าแปะบอมาสเตอร์นี่เนอเต้ในห้างก็เจอมูลให้แต่เกเวอร์ตลอดมาวิ่งใส่ยากับมาโซท่าแต่เกเถินจังทำไว้บอมาสเตอร์กับมาต่อตัววิ่งท่ากาปีประมาณชนะมุนไปแต่เกตไว้ขึ้นเนี่ยจมูกหนึ่งใส่ใบซ่าคือปัจจัยก็จะซ่าจนทางโปรดักคลั่งคล้าระบบใส่ใบซ่ายอดแต่แมนแต่มาดองหายไม่จะใส่ใบซ่าแต่มาดองไหนเมื่อเคยอัมพีมันนองเป็นประกอบระบบเกคือเดซ่าตะก็จะนั่นหาดอกใบบางจิก็มันอาจเธอเชื่อบาระบารอบ้านโดยเฉพาะหายเดิมเราไปในพงได้แต่บางจิก็มันอาจเธอเชื่อบาระบารอบ้านก่อนเธอการสลับบาระบารอเจ้าหายในเป็นมันได้ก็กำลังเธอการพัฒนาเมื่อใส่ใบซ่าประกอบการก้อนก็กำลังคลาดจะเชื่อใบซ่าแต่มาดองเตอเราให้ในเป็นนักประเกตเป็นนักกำลังใบขึ้นเนี่ยกำลังแต่เดซ่าแต่วอลมาสเตอร์ไม่จำเป็นเอาบอลบอลใส่ใบซ่าในเป็นนักก็กลายเธอการวายสยาได้มาข้างเราให้สยาเดซ่าแต่เก็บบางบุคคลไปเจอก้นจำนวนหนึ่งใจวาคารีนู้นเป็นนักพนักเก็บวางเธอการไปปราชวนึงไปเจอก้นวาคารีเธอการวายเถลยวอลมาสเตอร์นำมาจะช่วยเถลยวอลมาสเตอร์เปลี่ยนเราให้ในเป็นพนักเก็บบางอาริสตาช่วยเชื่อบ้านต่อได้อามาการเก็บเว้นกระไปต่อได้บางสมัยให้เก็บบางอาริสตาช่วยเชื่อบ้านระบบอัตการวอลมาสเตอร์พองในเป็นอาริสตาเชื่อบ้านระบบวอลมาสเตอร์บางสมัยให้เก็บบางตัวนี้จำนวนหนึ่งโรซาบางส่วนการเนียงแท้แต่เนื่องเมื่อไว้จอนในเยตการอัปปกระบอกเนียงนาเรเต้เป็นระบบไล่โรซาเนี่ยคือมาจอนในเยเต้ซาตาอัปปกระบอกเนียงบางปลายแต่ชี้คางใบซ่าก่อนแต่เนื่องเป็นนักสยากับบางแต่กำเพลียงกระบอกเนียงซ่าจะทำให้ในบางในเยแท้ในเยไว้ในเนียงเกินในเยให้ในเยวิบานลือสลับไปแต่กว่าเกินในอันสตับบ้านให้ในเป็นนักได้โรซาเนี่ยกับบานยุ่มในกับบางแต่การในเยเลี้ยแต่การอัปปกระบอกเนียงจะเลิกจงกล้าวชนะวอลมาสเตอร์เว้นกว่ากับบานยุ่มโดยจีคนขมิ้นมาดองเตลให้หนังสายหายชั่วโมงระบอกเนียงกลายเป็นได้วอลมาสเตอร์สลับบัตเตอร์ไปเกยกับบานประกาศท่ากว่าคือสลับภาษาแต่ชมเงือหรือไฮโรซาเนี่ยกับบานลังกรองลำไหนสอริกมันต่อปีอัปปกระบอกเนียงชนะสยาเว้นเกยคือกับปงแต่สำหรับชื่อบาระบัวริซาในเป็นนักกับบานพระตะไอมากโดยเจลูแท้ไอไปเกยแต่เป็นนักแต่ดาลิซันเตอร์แต่ติงไอโจกาสิโนหรือก็แต่ติงอาหารยามไอซันยังนะมันเป็นได้อาแปะมือเนี่ยอาแปะของปูวัดหัดมันจะชุบหัดมันจะโชเนี่ยมันเป็นด่าแปะมันได้เงียบลาวเว้นกันมาแต่เราเป็นนักสยาเกยกับบานเงียบลาวเว้นมาในท่ายีใหญ่ได้เป็นมุกโยตาม
ម្ដងเนาะក៏ប៉ុន្តែនៅពេលនេះគឺមានរឿងរ៉ាវចម្លែកមួយបានកើតឡើងនៅពេលហ្នឹងសាតែសៃយ៉ាយកប្រាប់ពួកគេទៅដើរលេងតែម្ដងទៅឲ្យពួកគេទៅដើរលេងធ្វើដំណើរកម្សាន្តឲ្យសប្បាយចិត្តចោះចាំរយៈពេល2ថ្ងៃក្រោយចាប់ពួកគេទៅវាយស្ដេចបិសាចដូច្នេះហើយនៅពេលហ្នឹងពួកគេទាំង3នាក់ក៏បានសប្បាយចិត្តតែម្ដងរីស្តាក៏បាននាំក្មេងៗទាំង2នាក់ទៅដើរលេងទៅទិញអាហារចូលកាស៊ីណូលេងល្បែងកម្សាន្តអីចឹងណាអ្នកគ្នាហើយនៅពេលហ្នឹងប៉ុណ្ណាក៏បានទៅទិញចំណិតសម្លៀកបំពាក់ក៏ប៉ុន្តែក្រោយពេលទៅដល់ហាងភ្លាមហើយនៅពេលហ្នឹងរីស្តានេះក៏បាននិយាយថាអូយហាងនៅឋានមនុស្សនេះហាក់ដូចជាមិនសូវមានម៉ូដទាន់សម័យនៅឋានសួគ៌សោះក៏ប៉ុន្តែចាអ៊ីម្ចាស់ហាងហ្នឹងសតទៅលឺអ្វីដែលរីស្តានិយាយតែម្ដងទៅរហូតនៅពេលហ្នឹងពួកគេទាំង3នាក់ក៏បានលឺថានៅទីក្រុងនេះគឺមានជាមួយនឹងកន្លែងងូតទឹកក្តៅដ៏ស្រស់ស្អាតមួយដែលជាកន្លែងងូតទឹកក្តៅរួមគ្នាគឺទាំងប្រុសទាំងស្រីងូតរួមគ្នាអីចឹងណាធ្វើឲ្យរីស្តាហ្នឹងក៏តែម្ដងថាអ៊ីយ៉ាងូតរួមគ្នានាងកែងូតទឹកក្តៅជាមួយនឹងសៃយ៉ាបានហើយនៅពេលនេះនឹងអាចមើលឃើញជាមួយនឹងស្អីអ្នកជាមួយនឹងសៃយ៉ាហើយរហូតនាងក៏ចង់ទិញជាមួយនឹងកៅអៅមួយចំនួនដើម្បីទៅងូតទឹកក្តៅអីចឹងណាក៏ប៉ុន្តែចាអ៊ីអ្នកលក់ដោយសារតែនាងលឺអ្វីដែលរីស្តានិយាយការផលិតមុននៅពេលហ្នឹងនាងក៏បានធ្វើការណែនាំកៅអៅមួយឲ្យទៅកាន់ចៅរីស្តាតែម្ដងដែលកៅអៅមួយនេះគឺមានតែខាងក្រៅអត់ខាងលើនោះទេនឹងបាននិយាយថានេះម៉ូដថ្មីមិនចាយម៉ូដថ្មីរីស្តាក៏បានតទៅវិញថាអីម៉ូដថ្មីបកាច់យកស្អីពាក់តែក្រៅអត់លើចឹងអ៊ីលោកហ្នឹងក៏បានតទៅវិញថាអត់សឹងជាចាអ៊ីមិនពេញចិត្តជាមួយនឹងម៉ូដនេះទេខ្ញុំមានម៉ូដថ្មីមួយទៀតចានេះម៉ូដនេះម្នាក់គឺជាម៉ូដមានតែមួយខាងចាយពាក់ទៅគេទៅលយមកមានតែម្នាក់ឯងលើលោកនេះរីស្តាហ្នឹងក៏បានគេថាយីចាយនេះកាច់អញតាអ្នកកាច់អញតាហើយប្រគេទៅពីរនាក់ក៏បានឆ្លុះគ្នាតែម្ដងក៏តែនៅពេលហ្នឹងចាយលោកក៏បានលើថារីស្តានេះបានលោកស្រាញ់ទៅលើសៃយ៉ាអីចឹងណានឹងក៏បាននិយាយថាអូចាយទៅជាមួយនឹងការឲ្យសង្សារមែនកុំភ័យចាយមានជាមួយម៉ូដថ្មីម៉ូដម្នាក់គឺមានតែមួយលើលោកនោះទេគ្មានឡើយលើឋានសួគ៌គ្មានលក់ឋានកដាលគ្មានលក់គ្មានកដាលណាមានលក់ក្រៅពីហាងខ្ញុំទេតែនេះគឺជាម៉ូដប្រម៉ោយដំរីរីស្តាក្រោយតែឃើញភ្លាមនៅពេលហ្នឹងផងដែរនឹងក៏បានគេថាយីម៉ូដអីក៏លយម្លេះម៉ូដអីក៏អស្ចារ្យខ្លាំងម្លេះបើសិនជាឲ្យសៃយ៉ាពេកខ្វាយឃើញជាមួយនឹងប្រម៉ោយដំរីរបស់សៃយ៉ាហើយដូច្នេះនៅពេលហ្នឹងផងដែរនឹងក៏បានថាការទិញជាមួយនឹងកៅអៅមួយនេះឲ្យទៅការសៃយ៉ាតែម្ដងទៅរហូតនៅពេលនេះចារីស្តារបស់យើងក៏ពិតជាសម្បត្តិចិត្តខ្លាំងយូរតែមែនតែម្ដងក៏ពិតតែនឹងគិតថានៅពេលនេះអាចចំណាយពេលវេលាជីវិតធម្មតានៅជាមួយនឹងសៃយ៉ាបានហើយពួកគេទៅពីអ្នកក៏គឺទៅក្តៅជាមួយនឹងគ្នាបានដែរក៏ប៉ុន្តែនៅពេលហ្នឹងពួកគេក៏បានឃើញថាសៃយ៉ាគឺបានវិលត្រឡប់មកផ្ទះវិញនោះទេពួកគេក៏បានរកចាំអស់រយៈពេល1ថ្ងៃដែលសួរពេញទីក្រុងក៏ប៉ុន្តែគ្មានអ្នកណាម្នាក់បានឃើញសៃយ៉ាឡើយដូច្នេះហើយនៅពេលហ្នឹងបាត់ដែរគឺគ្មានជំរឿននោះទេនាងក៏បានវិលត្រឡប់ទៅឋានសួគ៌វិញតែម្ដងក៏ពោលថានៅឋានសួគ៌ច្បាស់ជាមានចម្លើយឲ្យនាងក៏ប៉ុន្តែក្រោយពេលនាងធ្វើដំណើរទៅដល់ឋានសួគ៌ហើយនាងក៏បានចូលជាមួយនឹងអេរីដែលអេរីនៅពេលនេះនឹងគឺកំពុងតែឈរយងតែម្នាក់ឯងរីសាក៏បានសួរថាតើមានរឿងអ្វីកើតឡើងហ្នឹងអេរីនឹងក៏បានតបទៅវិញថាអត់អីនោះទេនៅពេលនេះអេស្តាកំពុងតែរងចាំនាងហើយចម្លើយដែលនាងចង់បានគឺនៅទីនឹងឯងអេរីក៏បាននាំរីសាចូលជាមួយនឹងអេស្តានៅឯកន្លែងដើមឈើទុកពលឹងរបស់ទេវតានៅពេលនោះប៉ុណ្ណាគាត់ក៏បាននិយាយប្រាប់ទៅកាន់នាងថាការពិតទៅសៃយ៉ាបានធ្វើដំណើរទៅវាយជាមួយនឹងស្ដេចបិសាចតែម្នាក់ឯងហើយក៏ប៉ុន្តែរីសានឹងគឺមិនជឿនោះទេថាសៃយ៉ាគឺជាមនុស្សបែបនេះគឺថាបែបនេះគឺតែវឹកហាត់គឺតែត្រឹមសិនមិនពេលតែគេធ្វើអ្វីមួយក៏ប៉ុន្តែនៅពេលនេះអេស្តាក៏បានសួរថាតើនេះមានចាប់អារម្មណ៍អ្វីមួយដែរឬទេគឺសៃយ៉ាមិនបាននិយាយថាខ្ញុំបានទិញខ្លួនរួចរាល់ហើយនោះទេក៏ព្រោះថា level របស់សៃយ៉ានៅពេលនេះគឺបានគ្រប់ level អត់បាត់ទៅហើយដូច្នេះហើយគឺមានថាតើវិញគេវឹកហាត់ខ្លាំងយ៉ាងណាក៏ដោយគេក៏មិនអាចឡើង level ទៀតដែរដូច្នេះហើយគេគឺមានតែវឹកហាត់ជាមួយនឹង skill ថ្មីតែប៉ុណ្ណោះឬហើយមូលហេតុដែលសៃយ៉ាមិនចង់ឲ្យពួកគេធ្វើដំណើរតែជាមួយក៏ព្រោះថាវាក៏ពិតជាគ្រោះថ្នាក់ខ្លាំងណាស់សៃយ៉ាក៏ពិតជាស្រឡាញ់ពួកគេខ្លាំងណាស់ទោះបីជាគេមិននិយាយដោយផ្ទាល់ក៏ដោយដូចជាប្រាប់ពួកគេធ្វើដំណើរជាមួយនឹងខ្លួនចូលអ៊ីឡូនៅឯនគរនេះទោះបីជាសៃយ៉ាមិននិយាយដោយផ្ទាល់ក៏ដោយហើយមូលហេតុដែលគេធ្វើអ្វីតែម្នាក់ឯងប្រយោជន៍តែម្នាក់ឯងមិនឲ្យពួកគេធ្វើអ្វីនោះគឺដោយសារតែគេព្យាយាមធ្វើយ៉ាងណាការពារពួកគេដើម្បីនេះកុំឲ្យប្រឈមមុខជាមួយនឹងគ្រោះថ្នាក់អ្វីឲ្យសោះឬហើយនៅពេលនេះអ៊ីស្តាគឺនឹងធ្វើការបង្ហាញការចងចាំមួយរបស់ស្រីស្តាការពិចិត្រមុនឲ្យទៅកាន់ពួកគេបានឃើញនោះគឺការពីមុនសៃយ៉ាគេធ្លាប់ធ្វើជាបរិបរម្នាក់ដូចគ្នាផងដែរនៅក្នុងបេសកកម្មធាប៊ីដែលនៅពេលនោះសៃយ៉ាគឺមិនដូចឥឡូវនេះឡើយគឺគ្មានការវឹកហាត់គ្មានការត្រៀមខ្លួនហើយគ្មានធ្វើអ្វីទាំងអស់គឺដឹងតែម្យ៉ាងតែប៉ុណ្ណោះគឺចូលវាយវាយប៉ះបិសាចអន់គឺឈ្នះទៅវាយប៉ះជាមួយនឹងបិសាចខ្លាំងគឺឈ្នះទាំងវេទនាដែលសមាជិករបស់គេនៅពេលនោះគឺមានជាមួយនឹងអេរីដែលជាទេពអសរសមាជិកប្រុសម្នាក់ទៀតជាមួយនឹងសមាជិកស្រីម្នាក់ទៀតដែលមានឈ្មោះថាធីអាណាគឺជា healing ហើយនាងគឺជាពនាងម្ចាស់នៅក្នុងនគរមួយនោះដែលនគរហ្នឹងគេមានឈ្មោះថា Exophia ពួកគេតែមួយនេះក៏បានធ្វើការវាយបិសាចគ្រប់ទីទាំងឡាយឈ្នះទាំងវេទនាក៏ព្រោះថាសៃយ៉ាគឺមិនដែលវឹកហាត់មិនដែលរៀបចំផែនការស្អីទេគេតែចូលវាយនឹងឯងព្រោះហើយពួកគេគឺពឹងខ្លាំងជាងគេគឺទៅលើវេទមន្តព្យាបាលរបស់ធីអាណានឹងឯងព្រោះហើយទីបំផុតពួកគេក៏អាចវាយរហូតទៅដល់កន្លែងស្ដេចបិសាចនៅពេលម្ដងធីអាណាក៏បានសួរថាគេគួរតែទៅសួរអំពីអ្នកភូមិតើជាមួយនឹងថាស្ដេចបិសាចមួយនេះមានចរិតថាអំពើអ្វីខ្លះអីខ្លះដែរឬទេហើយគេគួរតែវឹកហាត់ត្រៀមខ្លួនទុកមុនដែរឬទេនៅពេលម្ដងសៃយ៉ាក៏បានទៅវិញថាមិនបាច់ខ្វល់នោះទេចូលវាយយកតែម្ដងទៅនៅពេលម្ដងធីអាណាក៏បានសួរទៅកាន់គេថាមូលហេតុអ្វីអញ្ចឹងគេបញ្ញាប់បែបនេះសៃយ៉ាក៏បានតទៅវិញថាស្ដេចបិសាចនៅរស់កាន់តែយូរមនុស្សគឺកាន់តែរងទុក្ខឬហើយពួកគេទាំង4នាក់ក៏បានចូលទៅវាយគ្នាជាមួយនឹងស្ដេចបិសាចរហូតតែទទួលបានជាមួយនឹងជ័យជំនះក៏ប៉ុន្តែការវាយគ្នានេះក៏បានធ្វើឲ្យពួកគេប្រប្រាស់ជាមួយនឹងម៉ាន់ណាអស់ពីខ្លួនបាត់ទៅហើយរហូតនៅពេលនោះដោយសារតែមិនបានធ្វើការសិក្សាពីអ្នកភូមិឲ្យបានច្រើនពួកគេគឺមិនដឹងឡើយ
ថាសាច់ភាសាគេគឺមានជំនឿជីវិតពីរក្រោយពេលស្លាប់ហើយគឺគេអាចរស់ឡើងមកវិញក៏ប៉ុន្តែដោយសារតែនៅពេលនេះពួកគេគឺគ្មានម៉ាណានៅក្នុងខ្លួនទេដូច្នេះហើយគេមានន័យថាពួកគេគឺមិនអាចយកគ្នាបន្តទៀតបានឡើយដូច្នេះហើយនៅពេលហ្នឹងសាច់ភាសាគេបានធ្វើការចាប់អេរីក៏ដូចជាសមាជិករបស់គេមកទៀតស៊ីភ្លាមៗនៅកន្លែងកើតហេតុហើយនៅពេលហ្នឹងក៏ដល់វេនរបស់ធាណាសាច់ភាសាគេបានមើលឃើញថាការប៉ាទៅធាណានៅពេលនេះនឹងគឺមានកូនជាមួយនឹងសៃយ៉ាបាទទៅហើយនៅពេលផងដែរសៃយ៉ាគេក៏បានធ្វើការលុបចកូនសូមអំបរសាច់ភាសាគេទុកជីវិតឲ្យទៅកាន់ធាណាក៏ដូចជាកូនរបស់គេក៏ប៉ុន្តែសាច់ភាសាគឺមិនស្ដាប់នៅទេគេក៏បានធ្វើការស្លាប់ធាណាក៏ដូចជាសៃយ៉ានៅកន្លែងហ្នឹងភ្លាមហើយបេសកកម្មរបស់គេក៏ត្រូវបានបរាជ័យក៏ប៉ុន្តែអេរីដោយសារតែនាងគឺជាទេវតានាងក៏អាចចាប់ជាតិឡើងបានមកវិញសៃយ៉ាដោយសារតែគេគឺជាបរិសុទ្ធទៅបានកោះហើយដូច្នេះហើយគេមានន័យថាគេក៏ត្រូវវិលត្រឡប់ទៅកាន់ភពដើមរបស់ខ្លួនវិញហើយគេក៏បានផ្លេចការចងចាំទាំងអស់ពីភពមួយនេះចំណែកធាណាវិញដោយសារតែនាងបានជួយជាច្រើនក្នុងបេសកកម្មមួយនេះនៅពេលហ្នឹងនាងក៏បានខ្លាចទៅជាទេវតាហើយធាណាគឺជារីស្តានឹងឯងដោយសារតែនាងគឺជាមនុស្សចាត់ជាតិមកជាទេវតានាងគឺមិនមានការចងចាំពីជាតិមនុស្សរបស់នាងនោះទេនេះហើយក៏ជាមូលហេតុដែលសៃយ៉ាគឺតែប្រយ័ត្ននឹងវឹកហាត់ជានិច្ចរួចហើយនៅពេលដែលរីស្តាមកធ្វើការកោះហៅសៃយ៉ាមកកាន់ទៅនេះជាលើកដំបូងការចងចាំរបស់គេមួយចំនួនក៏បានលើកឡើងមកវិញនេះហើយក៏ជាមូលហេតុដែលគេបាននិយាយពាក្យថា starter បើជានិយាយពាក្យ property ទៅវិញរួចហើយ data ដែលបញ្ចេញមកនោះគឺជា data របស់គេកាលពីមុនគឺដោយសារតែវា error មិនបានចេញជាមួយនឹង data របស់គេក្នុងពេលបច្ចុប្បន្ននេះនោះទេក្រោយបានដឹងអំពីរឿងរ៉ាវទាំងអស់ហើយនៅពេលនេះផងដែររីស្តានឹងក៏បានស្រេចចិត្តថាធ្វើដំណើរទៅជួយសៃយ៉ាតែម្ដងដែលនាងក៏បានបាត់ផតថមួយដើម្បីធ្វើដំណើរទៅដល់កន្លែងសាច់បិសាចភ្លាមៗតែម្ដងទៅដែលនេះគឺជាការហាមឃាត់ក៏ប៉ុន្តែរីស្តានឹងក៏បាននិយាយថានាងគឺមិនខ្វល់អ្វីទាំងអស់តែបើជានាងទទួលជាមួយនឹងការពិន័យបែបណាក៏ដោយក៏នាងសុខចិត្តដែរដើម្បីបានទៅជួយសៃយ៉ាឬហើយនៅពេលហ្នឹងម៉ាស់ក៏ដូចជាអ៊ីលូក៏បានធ្វើដំណើរទៅជាមួយនឹងនាងដូចគ្នាចំណែកសៃយ៉ាវិញនៅពេលនេះដែរគឺកំពុងធ្វើការវាយគ្នាជាមួយនឹងស្ដេចបិសាចនៅពេលម្ដងពេលគេតែពេលនេះក៏បានធ្វើដំណើរមកដល់ឬហើយដោយសារតែសៃយ៉ាគឺមិនមែនជាមួយនឹងអាវុធទិព្វដូចជាដាវ Legendary ជាមួយនឹង Armor Legendary នោះទេគេគឺមិនអាចធ្វើអ្វីទៅលើស្ដេចបិសាចបានឡើយគេធ្វើថាស្ដេចបិសាចនេះគឺមានតែអាវុធទាំងពីរនេះតែប៉ុណ្ណោះទើបអាចវាប្រហារទៅលើគេបានឬហើយដល់ជើងវិញទៅនេះគឺពេញទៅដោយចង្វាក់នៃការបំផ្លាញដូច្នេះហើយគឺមានន័យថាបើសិនបើសៃយ៉ាស្លាប់ឬក៏រីសាស្លាប់នៅទីនេះគឺមានថាពួកគេគឺមិនអាចរស់សារជាថ្មីបាននោះទេនៅពេលហ្នឹងវាយ៉ាងណាក៏មិនអាចឆាត់ទៅលើស្ដេចបិសាចបានសៃយ៉ាដោយសារតែគេបានធ្វើការវឹកហាត់ជាមួយនឹងវ៉ាខារីការផលិតមុននោះនាងក៏បានធ្វើការបង្រៀនគេអំពីក្បាច់ខ្លោងទ្វារវ៉ាហាឡាដូច្នេះហើយនៅពេលហ្នឹងសៃយ៉ាគេក៏បានស្រឡាញ់ប្រើប្រាស់ជាមួយនឹងក្បាច់មួយនេះដើម្បីធ្វើការស្លាប់ស្ដេចបិសាចតែម្ដងក៏ប៉ុន្តែក្បាច់មួយនេះក្រោយពេលដែលប្រើប្រាស់ហើយរាងកាយរបស់គេក៏ត្រូវរងជាមួយនឹងគ្រោះថ្នាក់រយៈពេល40វិនាទីដូច្នេះហើយគេមានន័យថារាងកាយជាមនុស្សរបស់គេគឺមិនអាចទ្រាំទ្របានឡើយដូច្នេះហើយនៅពេលហ្នឹងរីស្តានឹងក៏បានព្យាយាមជួយបានរបបឲ្យទៅកាន់គេក៏ប៉ុន្តែទោះបីជានាងជួយបានយ៉ាងណាក៏មិនអាចជួយគេបានសម្រេចដូចគ្នាដូច្នេះហើយនៅពេលហ្នឹងនាងក៏បានធ្វើការស្នើសុំទៅកាន់អ៊ីស្តាបកគោជាមួយថាពោជួយបានរបស់នាងឲ្យទាំងអស់មកអ៊ីស្តានឹងក៏បាននិយាយថាក៏គឺមិនអាចធ្វើបានទេការដែលនាងធ្វើការទៅលផតចូលទៅក្នុងប្រាសាទរបស់ស្ដេចបិសាចនឹងគឺធ្វើខុសច្បាប់ទេវតាម្ដងហើយដូច្នេះហើយនឹងគឺមិនអាចធ្វើខុសច្បាប់ទេវតាម្ដងទៀតឡើយនៅពេលនោះផងដែររីស្តាក៏បានតទៅថាអត់ខ្វល់នោះទេសំខាន់ឲ្យនាងអាចព្យាបាលជាមួយនឹងរបស់សៃយ៉ាបានទោះបីជានាងទៅទទួលជាមួយនឹងការពិន័យបែបណាក៏នាងយកព្រមដែរព្រោះហើយនៅពេលនោះរីស្តាក៏អាចធ្វើការព្យាបាលរបស់ទាំងអស់ឲ្យទៅកាន់សៃយ៉ាបានសម្រេចក្រោយពេលដែលបានព្យាបាលរបស់សៃយ៉ាបានសម្រេចហើយរីស្តានឹងក៏ពិតជាសប្បាយចិត្តខ្លាំងមែនទែនតែម្ដងនៅបាននិយាយថាអេប្រុសតូចក្មេងតូចអីក៏ម៉ែហ្នឹងបារម្ភពីនាងអីខ្លាំងម៉ែហ่าបានជាមកវាតែម្នាក់ឯងអញ្ចឹងមិនឆ្លៃនាងខ្លាំងមែនឆ្លៃនាងខ្លាំងណាស់មែនទេសុំថែមមកសុំថែមមួយមកក៏ប៉ុន្តែពេលវេលាសប្បាយចិត្តគឺមិនបានយូរទេនៅពេលនោះដែរសាតែសាច់បិសាចបានធ្វើការបង្ហាញខ្លួនសារជាថ្មីដូច្នេះហើយនៅពេលហ្នឹងសៃយ៉ាគឺមិនអាចធ្វើអ្វីបានទេដើម្បីយកឈ្នះទៅសាច់បិសាចមួយនេះគេក៏បានស្រេចចិត្តធ្វើការប្រើប្រាស់ជាក្បាច់ខ្លោងទ្វារវ៉ាហាឡាម្ដងទៀតធ្វើការស្លាប់សាច់បិសាចមួយនេះចោលតែម្ដងក៏ប៉ុន្តែដោយសារតែគេគឺត្រឹមតែជាមនុស្សធម្មតារឿងការរបស់គេគឺមិនអាចទប់ទល់ជាមួយនឹងការវាយប្រហាររកក្បាច់មួយនេះចំនួន2ដងបានទេដូច្នេះហើយគេមានន័យថាទោះបីជារីស្តាខំព្យាបាលរបួសអត់ទៅកាន់គេយ៉ាងណាក៏ដោយក៏រាងកាយរបស់សៃយ៉ានៅពេលនេះគឺកំពុងតែរលាយបន្តិចម្ដងសៃយ៉ាមុនពេលដែលគេចាក់ចេញទៅគេក៏បានធ្វើការផ្ដាំទៅកាន់អ៊ីលូក៏ដូចជាម៉ាស់ឲ្យពួកគេទៅពីរនាក់ជួយមើលថែនគរមួយនេះរ៉ូសានឹងក៏ជឿសាច់ល្អគឺជាចិត្តថានឹងគឺច្បាស់ចាច់មើលថែនគរមួយនេះបានយ៉ាងល្អនឹងឲ្យពួកគេទៅពីរនាក់ធ្វើការសហការគ្នាជាមួយនឹងនាងសៃយ៉ានៅពេលបណ្ដាគេហាក់ដូចជាចងចាំចំណុចអតីតកាលរបស់ខ្លួនហើយគេក៏បាននិយាយថាអារម្មណ៍នេះហាក់ដូចជាធ្លាប់ស្គាល់ខ្ញុំនៅពេលនេះចងចាំវាហើយទីបំផុតនៅពេលនេះខ្ញុំការពារនាងបានសម្រេចហើយឬហើយនៅពេលហ្នឹងសៃយ៉ាគេក៏បានស្លាប់បាត់ទៅក្រោយពីការលះបង់ជីវិតរបស់សៃយ៉ាដើម្បីយកឈ្នះទៅលើមេបិសាចនៅពេលផងដែរគ្រប់យ៉ាងក៏មានជាមួយនឹងសន្តិភាពឡើងមកវិញម៉ាស់ជាមួយនឹងអេឡូក៏បានសម្រេចចិត្តនៅក្នុងរាជវៈបន្តដើម្បីជួយការពារនគរមួយនេះជាមួយនឹងរ៉ូសាចំណែករីស្តាវិញនាងក៏ត្រូវវិលត្រឡប់ទៅកាន់ឋានសួគ៌របស់នាងវិញក្រោយពេលនាងបានវិលត្រឡប់ទៅដល់ឋានសួគ៌វិញហើយនៅពេលនេះនាងក៏បានឃើញថានៅទីនេះគឺមិនមានជាមួយនឹងវត្តមានរបស់សៃយ៉ាទៀតនោះទេនៅពេលនេះនាងគឺបានទៅខូចចិត្តតែម្នាក់ឯងនៅពេលផងដែរអេរីក៏បានមកជួបនាងនៅបាននិយាយថាអេស្តាក៏មានបំណងចង់ជួបនាងព្រោះហើយខណៈពេលដែលនាងកំពុងធ្វើដំណើរតាមផ្លូវនៅពេលហ្នឹងនាងក៏បានជួបជាមួយនឹងទេវតា
ផ្សេងទៀតដែលបានមកលើកទឹកចិត្តទៅកាន់នាងហើយក៏ដូចជា Eden អីដែលបានលងសាញ់ទៅលើសៃយ៉ាអីចឹងណាហើយនៅពេលនឹងបដាចាយមេទីក៏បានមកដល់នៅព្រឹត្តិការណ៍រីសាថានៅដូចជាធំក្លិនវីរៈបរោះប្រុសផ្សេងទៀតអីចឹងណាសង្ឃឹមថារីសានឹងក៏ហៅចូលនៅវីរៈបរោះសង្ហាផ្សេងទៀតក៏ព្រោះថាគាត់នៅពេលនេះគឺកំពុងតែសើមហើយនៅពេលបដានឹងក៏បានចាក់ចេញទៅបាត់ទៅរហូតដល់តាមផ្លូវនឹងក៏បានជួបជាមួយនឹងវ៉ាការីវិញម្ដងវ៉ាការីក៏បាននិយាយថានឹងគឺសង្ឃឹមថាថ្ងៃណាមួយនៅពេលដែលនឹងមកជួបជាមួយនឹងរីសាម្ដងទៀតគេឃើញជាមួយនឹងទឹកមុខរបស់នាងញញឹមសាជាថ្មីខាងក្រោយពេលបានជួបជាមួយនឹងអ៊ីស្តាហើយអ៊ីស្តានឹងក៏បាននិយាយថាការពិន័យទៅលើរីស្តានោះគឺឲ្យនាងធ្វើជាមួយនឹងបេសកកម្ម Double S នោះគឺឲ្យនាងវិលត្រឡប់ទៅកាន់ Exopia ដែលជានគរដើមរបស់នាងវិញក៏ប៉ុន្តែនៅក្នុងបេសកកម្មមួយនេះគឺក៏មិនឲ្យរីស្តាប្រើប្រាស់ជាមួយនឹងធម៌ពលរបស់នាងនោះទេគឺទៅធ្វើដូចជាមនុស្សធម្មតានឹងឯងនៅពេលម្ដង Area ក៏បាននិយាយថាធ្វើអញ្ចឹងហាក់ដូចជាខុសខើខ្លាំងណាស់ក៏ព្រោះថា Exopia នៅពេលនេះគឺពុពេញទៅដោយបិសាចស្ទើរតែ 90% បាត់ទៅហើយនាងគឺទៅមានន័យអ្វីទៅក៏ព្រោះថានាងគឺជាទេវអសរដែលមិនអាចជួយ support ជាមួយនឹង hero របស់នៅបានផងហ្នឹង Ista ក៏បាននិយាយថាជាមួយនឹងបរិបរោះម្នាក់នេះនឹងគឺច្បាស់ជាអាចធ្វើវាបានក៏ព្រោះថាការវាយគ្នាការផលិតមុននោះក្រោយពេលដែលសៃយ៉ាបានប្រប្រាស់ជាមួយនឹងទ្វារឋាននរកជាលើកទី2ហើយចរវៈនៃការបំផ្លាញក៏ត្រូវបានរំលាយចោលដោយនេះហើយគេមានន័យថាសៃយ៉ាគឺនៅតែវិលត្រឡប់ទៅកាន់ភពដើមរបស់គេវិញរីសានៅតែធ្វើការកោះហៅគេមកធ្វើជាបរិបរោះរបស់នាងដោយនេះហើយគេមានន័យថារីសាក៏នៅតែអាចធ្វើការបន្តដំណើរសងព្រេងជាមួយនឹងសៃយ៉ាបានដដែលអូខេគ្នាជឿរឿងរបស់យើងគឺមានតែប៉ុណ្ណឹងទេអរគុណគ្នាសាទរការតនសាតាំងតែពីដល់ចប់ហើយយ៉ាប់រឿងនេះគឺចេញតាំងតែពីឆ្នាំ2019រហូតមកដល់ឥឡូវនេះគឺរយៈពេល7ឆ្នាំហើយក៏ប៉ុន្តែគឺអត់ទាន់មានជាមួយនឹង Season 2 ទេហើយខ្ញុំក៏អត់ដឹងថាគេនឹងធ្វើឬក៏អត់ដែរតែមើលទៅភាគរយច្រើន7ឆ្នាំហើយគេដឹងតើធ្វើតហើយចឹងហើយគេមានន័យថាគេមានត្រឹមតែមួយ Season ហ្នឹងឯងហើយយ៉ាប់មានតែប៉ុណ្្នឹងទេអរគុណគ្នាសាទរការតនសាតាំងតែពីដល់ចប់ពីខ្ញុំម៉ាកូសេស្លាគ្នាបាយបាយ